ខ្ញុំហាត់មួយ9 អាសខបាទអញ្ចឹងកាលពីវីដេអូមុនយើងបានមើលណាអញ្ចឹងលោកបានធ្វើពីរបៀបមួយមើលហើយលោកបានប្រាប់ទៀតក្នុងករណីវាអត់ត្រូវទីតាំងស៊ីមិនកុសបែបនេះរបៀបទី1ក៏សឹងអាចធ្វើតាមប្រមន្តជួបផែនលេខទីប្រភេទរបៀបទី2គឺយើងដោះមុំពិសេសណាបើសិនជាមុំពិសេសយើងហាច់ដោះកាត់មានន័យថាយើងហាច់ពិសេសជាតម្លៃទេតែដល់ឡាយលំហាត់នេះស៊ីនផៃលើ7ស្មើប្រមាណអញ្ចឹងយើងអត់ដឹងទេអត់មានតម្លៃមុំពិសេសស្មើស៊ីនផៃលើ7ទេអញ្ចឹងចាំឲ្យខ្លួនសិនទៅធ្វើតាមរបៀបទី1របស់យើងហ្នឹងគឺប្រើរូមុំជួបផៃលើ2ដោប្រភេទនេះអញ្ចឹងយើងមើលគឺយើងមើលក្រាស់ធៀបនេះមកបាទអញ្ចឹងរូមុំយើងជួបផែនទីប្រភេទមើលរូបមន្តនេះរូបស្វែងរូបមន្តឲ្យទីទៀតរូបមន្តស៊ីនេនៃមុំផែនទីដកអាហ្វាអញ្ចឹងជួបផែនទីប្រភេទមានអាស៊ីនប្រទៅខុសអញ្ចឹងស្មើកុសអាហ្វាដល់ពេលកុសនៃមុំផែនលើ2ដកអាហ្វាស្មើនឹងស៊ីនេអាអាហ្វានេះគឺរូបមន្តយើងណាតោះសេតស្មើ2អញ្ចឹងយើងចាប់ផ្ដើមបដោះពួកឯងយើងដឹងហើយទម្រង់ត្រីកោណមាននៃសេតយើងទម្រង់ត្រីកោណមានសេតយើងស្មើគេស្មើនឹង a កុសអាហ្វាបូកនឹង e សេនីអាហ្វានេះគេហៅថាទម្រង់ត្រីកោណមានតែរបស់យើងនេះ a យើងមានហើយ2ជាតម្លៃវិជ្ជមានហើយអញ្ចឹង a នេះជាតម្លៃវិជ្ជមានដាច់ខាតហើយសួរថានេះទីតាំងរបស់នេះទីតាំងរបស់នេះស៊ីនឬក៏ខុសក៏ព្រោះត្រង់ទីកោវាទីតាំងរបស់វាកោទីតាំងរបស់នេះស៊ីនអញ្ចឹងដល់ពេលវាមានស៊ីនទីយើងប្រោវាទៅជាកោអញ្ចឹងបានលោកប្រើរូបមន្តជុំខែលើទីប្រោភេទហ្នឹងអញ្ចឹងនេះមើលតោះសេតស្មើ2អញ្ចឹងមានន័យថាស៊ីននេះលោកប្រោវាទៅជានេះស៊ីនអាហ្វាលោកដាក់កោខែលើ2ដល់អាហ្វាកោមិនមុំខែលើ2ដល់អាហ្វាអញ្ចឹងស៊ីននេះអាហ្វាគឺប៉ុណ្ណេះស៊ីននេះអាហ្វាអាហ្វាយល់មែនផៃលើ7បូកនឹង e ស៊ីនីនៃមុំផៃទៅលើ2ដកផៃទៅលើ5 7តោះតទៀតពួកយើងមើលទៀតអញ្ចឹងសេតស្មើអានេះយើងត្រូវគឺបាយរូម៉ាត់14មិនដឹងហ៎អញ្ចឹង2កតាឲ្យកោ7ដក2ណា7ផៃតបនឹង2ផៃទៅលើ14បូក e ស៊ីនេ7ផៃតបនឹង2ផៃទៅលើ14សេតយើងបើ2កោអញ្ចឹង7ផៃតប2ផៃសល់5ផៃទៅលើ14បូក e ស៊ីនេ5ផៃទៅលើ14បាទបែបនេះចូលតម្រង់ទីកោមានដែរចូលហើយអញ្ចឹងដូចនេះម្ដងត្រីកោណមាននៃសេតទៀតនោះគឺសេតស្មើនឹង2កតាឲ្យកុស5ផៃលើ14បូកនឹង e ស៊ីន5ផៃលើ10 4